នេះម៉ាម៉ាធ្វើនំបញ្ចុកសម្លខ្មែរឥឡូវនេះកំពុងតែបេះជាអង្កាមសំបីតដើមក៏មិនចោលដែរទុកដាំទឹកផឹកអញ្ចឹងណាអ្នកនៅស្រុកគេណាសំចៃអញ្ចឹងណាបន្លែស្អីជាងសាច់ញ៉េហើយបន្លែម៉ាមានតយងចេកសណ្តែកបណ្ដោះសណ្តែកគួរហើយអឺអានេះអានេះអានេះដូចដូចអឺអីកធំ ស្អ ភេទណាម៉ាណែ អើហ្នឹងហើយ ហ្នឹងណាអាឌៀលហ្នឹងណារសជាតិវាដូចកធំភេទយើងស្រុកខ្មែរអញ្ចឹងនេះដើមវាអញ្ចឹងបងប្អូនយើងហូបលក់ក៏ឆ្ងាញ់ដាក់ល្បាយនំចុកក៏ឆ្ងាញ់បានតែពីរហ្នឹងឯងនេះម៉ានេះធ្វើអីក្រៅក្រៅពីណាកៅ ឥឡូវជៀនពងទាអីដែរបាន ជៀនពងទាដែរ ចា ល្ មក បាយបាញ់ ជៀនដែរ ឆែវតែឆ្ងាញ់ដែរហ្នឹងយើងហៅឌៀលឈ្ងុយឈ្ងុយដូចកធំភេទជាបន្លែបន្លែផ្លាយណា ចេះឆ្នៃ វាយកមានបន្លែខ្មែរផង There's no unlimited now? ញ៉ា ហើយបងអែមលាងមាត់ថ្ងៃនេះមានបបរល្ពៅ Oh. ហើយក្រូចខ្លង Mojo. នេះចូលដល់វគ្គបបរល្ពៅមិញបន្លែមិញទឹកពុះលឿនពេកល្ពៅថ្ងៃនេះសេវមកផោន1រៀល29 ស្ទើរទឹកហ៎ ទៅទឹក ចាំទឹកតៅហើយចាំ ទៅ ចាក់ ចាក់ចាក់ចូល ហូបសិនណា បរល្ពៅមួយផ្លែទេហើយនេះដូងដូងឥឡូវចាប់ដើមល្បីម៉ាក់នេះបងប្អូននេះរបស់ឥណ្ឌូនេស៊ីវាខ្ទិះហ្មងខ្ទិះគ្រីមឆ្ងាញ់ជាងផាន់ផ្ទះលីពីទៀតម៉ាក់ហ្នឹងហ่ะ ហើយដល់ពេលបន្លែអើបន្លែច្រឡំបន្លែឈើយើងមានក្រូចថ្លុងពីក្រូចថ្លុងក្រូចថ្លុងមានសាច់ពណ៌សហើយសាច់ពណ៌កាឈូកបកមកឡើងឈ្ងុយមកបាយបកមក អាឆ្ងាញ់ឯងអាឆ្ងាញ់ ឆ្ងាញ់ ក៏ផ្អែមហ្មង ផ្អែមហើយឆ្ងាញ់ មួយគ្រាន់នេះណា នោះពីរខ្ញុំទិញមកពីរ ចា ថ្ងៃហ្នឹងសេវ សេវដែរហ្មង ពីរ5រៀល អូវាទឹកមុនដែរខ្ញុំតែទឹកមុនដែរពី5រៀលតែខ្ញុំយកសាច់ពណ៌កាឈូកផ្អែម នេះក៏ផ្អែមដែរ ចាពណ៌សនេះផ្លែគេធំធំហ่ะ តែឈុក2 4រៀលតែទូអត់យក ទឹកពុះហើយខ្ញុំយកចាយបងទឹកពុះហើយ អូខេ ហើយនេះដុកឌឺដុកឌឺដាក់ញ៉ាំមួយនំបញ្ចុកក៏ឆ្ងាញ់ដែរបងប្អូនថតញ៉ាំចឹងអត់ ឆ្ងាញ់ណាស់ខ្ទិះណាស់ យកបែញ៉ាំចឹងតា បែងដឹងថត Facebook បងប្អូនបងប្អូនអីខ្ញុំក៏ទួថាពេចបងប្អូនហើយនៅណាជើមិនលឺទួទៅបងប្អូនតែបងប្អូនពេញទេ បងប្អូនពេញទេ បងប្អូនពេញទេតែបងប្អូនខ្ញុំហ្នឹងលឺលឺសូតែហើយតែបងប្អូនបងប្អូនបងប្អូនពេញទេតែមុខអត់ដឹងដែរឃើញមុខគ្នាទេ នោះសបងប្អូនណា អឺ បងប្អូនរួមជាតិ មុនហើយមុនអត់ញ៉ាំអីបងប្អូនអីក៏សួរថាបងប្អូននរណាពេចច្រើនម៉េះ បងប្អូនខ្ញុំពេញប្រទេសប្រាប់ហើយ ពួកអាស្រ័យ នំបញ្ចុកម៉ែនេះម៉ែឯងចាប់នំបញ្ចុកម៉ែកញ្ចក់ម៉ែ 5 វ៉ាវអត់បានយកស្រាក់មកស្ដាយហ៎បងប្អូនអើយម៉ែខ្ញុំក៏ចាប់នំបញ្ចុកស្អាតដែរមកល្មមបើខ្ញុំឆាប់បានហូបខ្ញុំចាប់តែស្អីធំធំចៅៃធំធំ Okay, you wanna try some dances? ឥឡូវនេះថាបកក្រូចមួយឥឡូវមកថាដាក់មួយទៀតទៅពីរឥឡូវយកឲ្យកុំគាត់ទៅប្រលេះគាត់ប្រលេះស្អាត One song. អានេះក៏គាត់ប្រឡេះបានផ្លែធំធំស្អាត កងគាត់ចេះថ្នមមកឯងនេះដុកឌឺបងប្អូនដុកឌឺកកអា យកស្រ័យ ដុកឌឺគឺម៉ាក់នឹងដុកឌឺកក ដាក់ទៅវាខូច ផនអីនេះឲ្យច្បាស់លាស់កុំឲ្យនិយាយខុសខ្ញុំចាំដូចផនវៀតណាមយេផនវៀតណាមមែន